តើសួស្តីអរគ្នាចឹងនៅវីដេអូនេះខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹងការ add account ចូលទៅក្នុង Telegram យើងណាហើយមួយទៀតតាក់ទងជាមួយនឹងការបង្កើត folder នៅក្នុង Telegram តើអញ្ចឹងកុំឲ្យខាតពេលខ្ញុំនឹងធ្វើការបង្ហាញក្នុង Telegram របស់ខ្ញុំណាចឹងឧទាហរណ៍ថា Telegram របស់យើងបែបនេះចឹងយើងមានប្រើប្រាស់នៅលេខទូរស័ព្ទយើងផ្សេងទៀតណាចឹងយើងចង់ប្រើនៅលើ computer យើងឬក៏នៅលើទូរស័ព្ទយើងតែមួយណាចឹងវាអត់ខុសគ្នាទេរវាង computer ហើយនឹងនៅលើទូរស័ព្ទចឹងនៅពេលដែលយើងចង់បង្កើតវាយើងយកពាក្យថានៅត្រង់នេះនៅត្រង់លើ Telegram របស់យើងហ្នឹងវាមានសញ្ញាត្រេ3ណានៅខាងឆ្វេងហ្នឹងចឹងចុចលើហ្នឹងមកហើយយើងចុចកន្លែងព្រួញចុះនេះណាដើម្បី add វាចឹងយើងនឹងឃើញពាក្យមួយពាក្យថា add account ចឹងនៅពេលយើងយក add account ទៅវានឹងឲ្យយើងបំពេញលេខណាចឹងបើកាលនៅចេញផ្ទាំងបែបនេះយើងអាច scan QR code តាមរយៈទូរស័ព្ទរបស់យើងឬបើអត់ទេយើងអាចចុចនៅលើ login in using your phone number ណាចឹងយើងចុចលើហ្នឹងមកអញ្ចឹងនៅត្រង់នេះយើងបញ្ចូលលេខដែលយើងត្រូវការលេខដែលយើងប្រើនៅក្នុង Telegram អញ្ចឹងយើងបញ្ចូលលើមកណានេះយើងស្គាល់តែលេខសកលទេណាកុំបញ្ចូលលេខខ្មែរវាស្គាល់ទេ675ពេលយើងបញ្ចូលហើយយើងយក next មកអញ្ចឹងនៅក្នុងករណីនៅពេលដែលយើងប្រើប្រាស់នៅលើទូរស័ព្ទអញ្ចឹងនៅពេលដែលយើងចុចបែបហ្នឹងវានឹងផ្ញើកូដហ្នឹងទៅ Telegram ដែលវាមានស្រាប់នៅក្នុងទូរស័ព្ទរបស់យើងណាប៉ុន្តែក្នុងករណីយើងអត់មានប្រើនៅលើទូរស័ព្ទទេវានឹងផ្ញើលេខកូដហ្នឹងមកតាមរយៈលេខទូរស័ព្ទរបស់យើងហ្នឹងអញ្ចឹងខ្ញុំមើលលេខកូដនៅក្នុងទូរស័ព្ទសិនណា115111ណាអញ្ចឹងនៅពេលដែលយើង sign in មកវានឹងចេញលក្ខណៈបែបនេះឲ្យយើងណានៅក្នុង Telegram នេះ Telegram របស់ខ្ញុំដែលខ្ញុំទៅនេះថ្មីអញ្ចឹងនៅពេលដែលយើងចូលកន្លែង Tre 3មកយើងនឹងឃើញមានឈ្មោះ Telegram របស់យើងហ្នឹងហើយអានេះក្នុងករណីដែល Telegram យើងមានបង្កើតឲ្យស្រាប់ប៉ុន្តែបើសិនជាក្នុងករណីយើងអត់បង្កើតទេយើងយក add account ហ្នឹងមកវាយបញ្ចូលលេខមកវានឹងចេញមកឲ្យធម្មតាដូចគ្នាអញ្ចឹងតោះអញ្ចឹងមួយទៀតតាក់ទងជាមួយនឹងការបង្កើត folder នៅក្នុង Telegram ហ្នឹងអញ្ចឹងfolder វាមានលក្ខណៈបែបនេះនៅពេលដែលយើងបង្កើតទៅបានន័យថាយើងចង់រៀបចំ Telegram របស់យើងហ្នឹងឲ្យវាមានសណ្ដាប់ធ្នាប់បានន័យថានៅពេលដែលយើងប្រើជាទូទៅវារញ៉េរញ៉ៃច្រើនអញ្ចឹងយើងអត់ដឹងថាកន្លែងណាមួយដែលយើងត្រូវការទេណាអញ្ចឹងនៅពេលដែលយើងចង់ធ្វើការរៀបចំបែបហ្នឹងយើងត្រូវបង្កើតជា folder ណាចឹងឧទាហរណ៍យើងបង្កើតនៅក្នុង account ពីរនេះផ្សេងគ្នាបើសិនជា account នេះវាមាន folder របស់គេផ្សេងមួយទៀតចឹងទៅចឹងអាហ្នឹងវាតាម account Telegram របស់យើងដែរណាចឹងឥឡូវតាក់ទងមួយការបង្កើត folder ហ្នឹងចឹងដំបូងយើងចូលទៅក្នុងរូប3ហ្នឹងមកចឹងយើងយកពាក្យថា setting ណាបន្ទាប់មកយើងយកពាក្យថា folder មកចឹងនៅក្នុង folder នេះវាមានដោយសារតែខ្ញុំបង្កើត folder ហ្នឹងបាន2អញ្ចឹងខ្ញុំលុបវាចោលវិញចុះណានេះខ្ញុំលុបដែរចឹងដើម្បីនេះយើងចូលទៅមើលសិនណាថាតើរបស់យើងនឹងវាបែបម៉េចនៅពេលដែលយើងលុបហើយឃើញលក្ខណៈយើងចេញមកធម្មតាអញ្ចឹងអូខេអញ្ចឹងយើងចូលទៅបង្កើតវិញអញ្ចឹងយើងចូលអានេះដោយសារ account យើង tick yes បានវាឈរលើ account មួយនេះណាអញ្ចឹងយើងចូលទៅក្នុង setting មកហើយយើងយក folder ដដែលណាអញ្ចឹងយើងយក create ណា create new folder មកចឹងកន្លែងនេះឈ្មោះណាឈ្មោះរបស់យើងចង់ដាក់តាក់ទងជាមួយនឹងអីណាអញ្ចឹងយើងដាក់វាមកឧទាហរណ៍ថាខ្ញុំដាក់ថាបសុព្យាបាលអញ្ចឹងណាអូខេអញ្ចឹងនៅក្នុងនេះដែរខ្ញុំនឹង add chat របស់យើងចូលណាអញ្ចឹងយើងចង់យកក្រុមណាមួយយកដាក់ចូលហ្នឹងយើងយកវាមកណាឧទាហរណ៍ឆ្នាំទី4អញ្ចឹងមកទី3ទី2អញ្ចឹងទៅណាចានេះវាអាស្រ័យលើយើងអ្នករៀបទេឥឡូវខ្ញុំ add តែ3ក្រុមហ្នឹងទៅបានទេគ្រាន់តែជាឧទាហរណ៍ឲ្យគ្នាយើងមើលអញ្ចឹងបើសិនជាយើងចង់ add ជាក់ស្ដែងរបស់យើងនៅក្នុងហ្នឹងយើងអាចធ្វើការ add អញ្ចឹងវាប្រាប់ថាយើងអាច add បានរហូតដល់100បានឯក្រុមឬក៏ user ណាអញ្ចឹងយើងអាច add ចូលក្នុងហ្នឹងបានអញ្ចឹងយើង save វាមួយមកអញ្ចឹងវានឹងបង្កើតក្រុមបានណាពេលមកយើងយកនេះពាក្យថា create ណាអញ្ចឹងយើងបង្កើតបានគ្រប់មួយហ្នឹងអញ្ចឹងយើងចូលទៅមើលវិញមកវាជាលក្ខណៈបែបហ្នឹងឲ្យយើងចាំមកយើងចង់កែបន្ថែមវិញយើងយក edit នៅត្រង់នេះក៏បានដែរអញ្ចឹងយើងយក new folder មួយទៀតមកអញ្ចឹងយើងអាចដាក់ឈ្មោះអីយើងអាចដាក់ថា ICT អញ្ចឹងចាស់ណាអូខេ ICT
chẳng dương create về máu ok anh đi sai giờ toàn đi vô add chat á chẳng add chat thấy dương rồi ok rồi dương vô ICT vô network chứ ok chẳng dương rồi mới group nào mùi để dương chọn bàn nó dương save về màu nó hay dương vô create được cái nền chẳng và đấy hay mùi tiết tẹt tôn cho mùi nâng group personal bao dương person gì dương này hả dương ai đã thà to luôn này chẳng chứ chẳng dương nó bây giờ dương bạc card với này add chat đấy dương ai bạc card với tam là dạ contact bao dương á chẳng dương ở tại nó không contact bao dương viên能 sign in cho tụi nó đi bao dương ở auto nữa chẳng dương create mà ok chẳng dương cho tầm mơ với nhé chẳng dương mơ to luôn bao dương chẳng mà này thà vì admin group thì vì chi contact bao dương save lên nữa viên năng cho tụi nó năng tặng off và sân chia tẹt to mỗi group sinh xế nhà năng dương ai add với cho thay thòm đá nó lơ computer bao giờ và đây nó lơ tu sắp đáy viên đừng miền một nghề muối về đã là cái nào ta personal chẳng dương ai add folder nó cho lời xoay vào vọt thành đòn chẳng viên đừng tiền vô nó không contact bao giờ nó cho nó chẳng lấy để miền nó không contact dưới viên nè để pra telegram nó viên đừng sang cho tôi không folder nó mùi thành đòn đấy bà ok chẳng anh đi tẹt tôn chiều môi năng cả folder nó không telegram bao giờ nữa chẳng person chỉ miền chẳng ngồi lại vật thái nè đó cái này có ai thưa cả comment xuống nhóm nó không khang cao video bọc nhóm năng đó bà chẳng số mỏ con tràn chụp nên video cài tiện